លោកជំទាវដេតម៉ាលីណានៅសុកសុកស្រាប់តែបានកាត់សក់ពាក់កណ្ដាលបន្ទាប់ពីប្រលែងអណ្ដើកនឹងត្រីហើយបន់ស្រន់បែបនេះមហាជនភិជាច្រើនពិតជាបានជ្រាបរីមកហើយថាកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2020ទើបកន្លងផុតទៅថ្មីៗនេះគេឃើញលោកជំទាវដេតម៉ាលីណាដែលត្រូវជាភរិយាអង្គញាដួងឆាយបានប្រកាសនៅក្នុងគណនី Facebook របស់ខ្លួនក្រែងៗថារូបគាត់និងអង្គញាដួងឆាយបានព្រមព្រៀងលែងលះគ្នាហើយហើយដោយឡែកលោកជំទាវបានភ្ជាប់សារខ្លីមួយថាសូមពុំមីងបងប្អូនទាំងអស់គ្នាជួយទទួលដឹងឮថាចាប់ពីថ្ងៃនេះតទៅនាងខ្ញុំនិងដួងឆាយបានព្រមព្រៀងលែងលះគ្នារីករាយហើយអញ្ចឹងចាប់ពីពេលនេះតទៅអ្វីដែលពាក់ព័ន្ធនិងដួងឆាយហើយនិងក្រុមគ្រួសាររបស់គាត់គឺពុំមានពាក់ព័ន្ធនិងនាងខ្ញុំតទៅទៀតទេសូមអរគុណយ៉ាងណាមិញក្រោយៗមកអុកញ៉ាដួងឆាយក៏មិនបាននិយាយអ្វីទាំងអស់ពីបញ្ហានេះព្រមទាំងបានធ្វើជាប៉ាប៉ាដ៏ល្អមកលេងកូនកូនទាំង3របស់ខ្លួនប្រកបដោយក្តីនឹករលឹកនិងស្រឡាញ់គ្រប់គ្រប់គ្នាមើលហើយពិតជារំភើបជំនួសក្នុងនោះដែរនៅថ្ងៃទី3ខែមករាឆ្នាំ2020មួយសម័យនេះស្រាប់តែលោកជំទាវដេតម៉ាលីណាបានប្រលែងអណ្ដើកនិងត្រីព្រមទាំងបានកាត់សក់ពាក់កណ្ដាលព្រមទាំងប្រាប់ឲ្យដឹងយ៉ាងច្បាស់នៅរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍មួយទៀតថា3មករា2021ឆ្នាំថ្មីកាត់សក់ពាក់កណ្ដាលបន្ទាប់ពីបានប្រលែងអណ្ដើកនិងត្រីដើម្បីបន់ស្រន់ឲ្យឧបទ្រពចង្រៃកម្មពៀទាំងឡាយដែលខ្ញុំជួបកន្លងមកឲ្យចប់ដោយសន្តិវិធីចាប់ពីថ្ងៃស្អែកទៅបើការបន់ស្រន់និងក្តីសង្ឃឹមមេត្តាធម៌របស់ខ្ញុំមិនតតបនិងអត់ឱនអរលគ្រប់ទង្វើអាក្រក់ទាំងឡាយដែលកើតលើរូបខ្ញុំបើមិនចប់ស្អែកនេះនាងខ្ញុំនឹងអស់ភាពអត់ធ្មត់មេត្តាធម៌ទៀតហើយធ្វើអាក្រក់បានអាក្រក់ខ្ញុំជឿជាក់ថាទេវតាមានព្រះនេត្រហើយចង់បញ្ចប់ខ្ញុំសូមសង្ខេបសូមបងប្អូនពូមីងឈប់បន្តនិយាយវាយប្រហារផ្លូវចិត្តរូបខ្ញុំទៀតនៅក្នុងវីដេអូដែលខ្ញុំឡាយបកស្រាយចុងក្រោយគឺគ្រាន់តែចង់បញ្ចប់ដោយសន្តិវិធីតែប៉ុណ្ណោះក៏ព្រោះខ្ញុំក៏ជាមនុស្សដែលបងប្អូនពូមីងស្គាល់ដែរគ្មានអ្នកណាចង់បង្ហាញរឿងគ្រួសារឲ្យគេដឹងនោះទេប៉ុន្តែវាមានអាថ៌កំបាំងជ្រាលជ្រៅនៅក្នុងនោះគ្មានអ្នកណាដឹងក្រៅពីខ្លួនខ្ញុំទេហើយក៏គ្មានអ្នកណាចង់បែកបាក់គ្រួសារដែរបើខ្ញុំមិនអាណិតកូនកូនក៏ខ្ញុំមិនទ្រាំដល់រយៈពេល13ឆ្នាំនេះដែរចា៎នេះគឺជាការលើកឡើងរបស់លោកជំទាវដេតម៉ាលីណាឃើញថាបន្ទាប់ពីលោកជំទាវបានបង្ហោះសារបែបនេះគឺមានមហាជនជាច្រើនបានចូលខមមិនលើកទឹកចិត្តទៅដល់លោកជំទាវចា៎តើតើទៅនឹងអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងសូមបន្តជូននៅអត្ថបទទី2តើតើទៅនឹងឆ្នាំថ្មី2021កញ្ញាតនច័ន្ទសីមាកើតឆាយបើកឆាកឡើងក៏ក្រើកតែម្ដងកញ្ញាតនច័ន្ទសីមាត្រូវបានអ្នកគ្រប់គ្រងផលិតកម្មកាឡាក់ស៊ីលោកយឹមតាស្រង់ពេញចិត្តនិងលើកស្ទួយនាងជាងគេក្នុងចំណោមតារាចម្រៀងទាំងឡាយរបស់ផលិតកម្មនេះហើយក៏ដែរមហាជនបានចាត់ទុកថាកញ្ញាសីមាត្រូវបានមេលើកជាងគេនោះព្រោះបទចម្រៀងរបស់នាងចេញស្ទើររៀងរាល់ថ្ងៃតែម្ដងទើបធ្វើឲ្យនាងក្លាយទៅជាតួឯកស្រីប្រចាំផលិតកម្មនេះក៏ប៉ុន្តែគេសង្កេតឃើញថាតារាដែលកាឡាក់ស៊ីលើកនោះគឺមានតែ3ដួងប៉ុណ្ណោះគឺលោកព្រឹបសវັດខេមនិងកញ្ញាតនច័ន្ទសីមានេះតែម្ដងអ្វីដែលចម្លែកនៅពេលនេះតនច័ន្ទសីមាបែរជាត្រូវថកែផលិតកម្មកំណត់តម្លៃខ្លួនខ្ពស់ជាងគេក្នុងនោះរួមទាំងព្រឹបសវັດផងដែរព្រោះសីមាច្រៀងតាមឆាកតន្ត្រីធំស៊ីថ្លៃដល់ទៅ5000ដុល្លារគណៈដែលថតសម្អាងការស៊ីថ្លៃ20000ដុល្លារគឺមានន័យថាតម្លៃខ្លួនសីមានៅពេលនេះកំពុងវ៉ាទាំងសិស្សច្បងកំពូលតារាចម្រៀងព្រៀបសវັດផងដែរព្រោះអតីតតារាចម្រៀងហងមាសរូបនេះជារឿងមួយកម្មវិធីស៊ីថ្លៃត្រឹមតែ3000ដុល្លារលោកយមតាស្រង់ធ្លាប់ប្រាប់តាមរយៈទូរស័ព្ទថាតម្លៃខ្លួនតន់ច័ន្ទសីមាមិនអាចកែប្រែបានទេគឺច្រៀងតាមប៉ុស្តិ៍ទូរទស្សន៍មួយកម្មវិធីស៊ីថ្លៃពី1000ទៅ2000ដុល្លារប៉ុន្តែបើច្រៀងតាមឆាកតន្ត្រីធំនៅតាមខេត្តនោះគឺមួយកម្មវិធីស៊ីថ្លៃ5000ដុល្លារហើយបើថតសម្អាងការមួយប្រាក់ពេល2ទៅ2ថ្ងៃគឺស៊ីថ្លៃ20000ដុល្លារលោកថាកាឡាក់ស៊ីមិនខ្វល់គេហ៊ានជួលឬមិនហ៊ានជួលសីមាទៅច្រៀងឬថតសម្អាងការនោះទេព្រោះថាផលិតកម្មនេះអាចផ្គត់ផ្គង់ចិញ្ចឹមតារាចម្រៀងរបស់ខ្លួនបានរស់ស្រួលហើយអ្នកជំនាញសិល្បៈបានលើកឡើងថាការដែលតន់ច័ន្ទសីមាត្រូវផលិតកម្មកំណត់ថ្លៃខ្លួនខ្ពស់បែបនេះមានចំណុចវិជ្ជមានគឺគេឲ្យតម្លៃខ្លួនអ្នកចម្រៀងរបស់គេតែចំណុចអវិជ្ជមានគឺសីមាដេកតែម្ដងព្រោះគេលែងហ៊ានជួលប៉ុន្តែលោកតាស្រង់
បានប្រាប់អ្នកកាសែតកាលពីពេលថ្មីៗនេះថានៅថ្ងៃឆ្លងឆ្នាំសកល2020ឈានចូល2021នេះសីមាត្រូវបានក្រុមហ៊ុនទូរស័ព្ទមួយតាក់ទងឲ្យទៅច្រៀងកម្មវិធីគេហើយនៅថ្ងៃឆ្លងឆ្នាំសកល2020ឈានចូល2021នេះសីមាត្រូវបានក្រុមហ៊ុនទូរស័ព្ទមួយបានតាក់ទងឲ្យទៅច្រៀងកម្មវិធីគេហើយចាតាក់ទងទៅនឹងអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា